ករណីស្លាប់នារីវ័យក្មេងម្នាក់ខណៈដែលលេងកំសាន្តនៅឯកោះប៉ែនចា៎បាទនៅស្រុកកំពង់សៀមខេត្តកំពង់ចាមកាលពីម្សិលមិញដែលត្រូវនឹងជាថ្ងៃសែននៃបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមហើយបើតាមសម្ដីរបស់សាច់ញាតិគឺបានឲ្យដឹងថាជនរងគ្រោះគឺថាមានឈ្មោះសៀនសុភីនីបាទភេទស្រីអាយុ17ឆ្នាំរស់នៅក្នុងភូមិគុំមហាបឃុំវិហារធំស្រុកកំពង់សៀមខេត្តកំពង់ចាមបាទគាត់នៅនឹងតែម្ដងបាទថ្ងៃណាស្អីគាត់ជាអ្នកស្រុកនៅក្នុងទឹកដីកោះប៉ែននៅស្រុកកំពង់សៀមហ្នឹងគឺថាបាននាំគ្នាលេងលើឆ្នេរខ្សាច់កោះប៉ែននៅក្នុងថ្ងៃសែនចូលឆ្នាំចិនបាទគឺថ្ងៃទី7ខែកុម្ភៈម្សិលមិញបាទកាលពីរសៀលម្សិលមិញហើយក៏បានចុះហែលទឹកទន្លេជាមួយនឹងក្រុមគ្រួសារខណៈនោះជនរងគ្រោះបានចុះលេងទឹកជ្រៅហើយឆ្ងាយពីកន្លែងដែលបានហាមឃាត់លុះដល់វេលាម៉ោង 3:15 នាទីក៏បាត់ជនរងគ្រោះបាទហើយគេនោះក៏មានការប្រកាសរកហើយរហូតដល់ម៉ោង 4:15 នាទីបាទម៉ោង 4:15 នាទីទើបអ្នកជួយសង្គ្រោះមុជរកឃើញសមត្ថកិច្ចបានដឹងថាក្រោយពីបានដំណឹងពីការបាត់ខ្លួនសមត្ថកិច្ចក៏បានពឹងបងប្អូនជនជាតិចាមឲ្យមុជទឹកឬរកហើយក៏រកឃើញជនរងគ្រោះយកមកខាងលើដើម្បីជួយសង្គ្រោះឲ្យរួចផុតពីគ្រោះថ្នាក់ក៏ប៉ុន្តែជាអកុសលថាជនរងគ្រោះនោះគឺថាបានផុតដង្ហើមទៅហើយមុនពេលបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យខេត្តបាទចានេះគឺជាសារមួយសម្រាប់ដល់បងប្អូនផងដែរក្នុងការចង់ធ្វើដំណើរកំសាន្តទៅកាន់តែមានទឹកមានអីណាចាត្រូវការប្រុងប្រយ័ត្នព្រោះថាស្អែកខាងស្អែកទៅពួកគាត់អាចនឹងធ្វើដំណើរកំសាន្តព្រោះថាថ្ងៃនេះបើតាមបងប្អូនចិនគេដំណំចាអ្នកខ្លះគេទៅទេអញ្ចឹងគាត់គិតថានៅគាត់នៅកំពង់សៀមស្រាប់គាត់នៅកោះប៉ែនស្រាប់អញ្ចឹងក្បែរក្បែរផ្ទះគាត់ដែរគាត់ក៏ទៅលេងទៅហើយមានបងប្អូនប្រជាពលរដ្ឋខ្លះគាត់គិតថាប្រហែលជាជើងកប់អាចមានជើងកប់អីចឹងណាទៅបណ្ដាលឲ្យមានថាទាញយើងស្លាប់អញ្ចឹងទៅក៏ប៉ុន្តែនេះជាជំនឿមួយផ្នែកក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺអានេះបើនិយាយពីវិទ្យាសាស្ត្រគឺប្រព័ន្ធទៅនឹងការយើងមិនបានប្រុងប្រយ័ត្នបើថាពេលដែលយើងលងទឹកកញ្ញារាំងសីបើតាមការយើងសង្កេតមើលអ្នកលងទឹកពេលដែលគាត់រៀបនឹងចុះផុតដង្ហើមណាគាត់ទៅវេទៅបានណាហើយអញ្ចឹងទេជួនកាលអាចថាគាត់ទៅលេងទៅទឹកនឹងគាត់ដល់បានដឹងថាវាជ្រៅខ្លាំងឬក៏មុំគាត់ទៅដល់លេងកន្លែងឆ្ងាយនឹងមុំមកដល់កន្លែងដែលទឹករាក់វិញនឹងគាត់ចុះថាគាត់អស់កម្លាំងហើយត្រូវផុតដង្ហើមណាអញ្ចឹងទេនេះហើយដោយកញ្ញារាំងសីបានបញ្ជាក់នឹងវាជាសារមួយហើយយើងមានតែការចូលរួមចំណែករំលែកទុកដែរហើយយើងឃើញថារូបភាពគឺមានភាពស្អាតស្អាតណាស់បាទកញ្ញារាំងសីឃើញថាជនរងគ្រោះបាទគឺមានវ័យត្រឹមតែ17ឆ្នាំបាទយើងឃើញរូបភាពនេះគឺអនាធមណាស់បាទចា៎បើសិនជាគាត់ចង់លេងអីទៅបងប្អូនគឺអាចទៅអើពងគេទៅណាចា៎បាទបាទអញ្ចឹងមានតែប្រឹងប្រងប្រយ័ត្នទាំងអស់គ្នាទេមិនថាក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនឬក៏យ៉ាងម៉េចទេយើងត្រូវតែប្រយ័ត្នប្រព័ន្ធទៅនឹងការលេងទឹកដោយកញ្ញារងសីថាកុំអត់ជួយយើងទៅលេងទឹកណាយជ្រៅជ្រៅយើងត្រូវប្រយ័ត្នបើអញ្ចឹងទេយើងមានអើពងឯកាពីរអញ្ចឹងទៅ